សូមស្វាគមន៍មកកាន់ឆានែលយើងខ្ញុំជាថ្មីម្ដងទៀតនៅក្នុងពេលនេះដែរយើងនឹងនាំលោកអ្នកមកកាន់នីតិរឿងខ្លីៗដើម្បីឲ្យបងប្អូនស្ដាប់ជាទីកំសាន្តដែលមានក្រុមចំណងជើងថារឿងចចកចាសសូមកុំឲ្យខាតពេលវេលាយូរសូមរីករាយស្ដាប់ដោយតទៅការពីព្រេងនេះមានចចកធំមួយដល់ខែលំហើយវាដើររត់ត្រពាំងបឹងបួររីងទឹកដើម្បីចាប់ត្រីស៊ីលុះទៅដល់ត្រពាំងមួយរីងទឹកអស់នៅតែប្រឡងឃើញសុទ្ធតែភក់ មានត្រីកំពឹសបង្កងក្តាមជាច្រើនចចកឃើញហើយមានចិត្តត្រីអររីករាយគិតថាថ្ងៃនេះអញមានលៀបធំណាស់ជាលៀបចម្លែកជាងសពថ្ងៃឯកំពឹសមានប្រាជ្ញាលឺចចកថាដូច្នោះហើយក៏និយាយលួងលោមចចកថាយើងទាំងអស់គ្នាសុទ្ធតែជាចំណីបងចចកឯងទាំងអស់ហើយប៉ុន្តែយើងប្រឡាក់ភក់ណាបងឯងស៊ីយើងទាំងភក់ដូច្នេះមិនឆ្ងាញ់ពិសានោះទេចចកឆ្លើយថាធ្វើដូចម្តេចយើងនឹងឆ្ងាញ់ពិសា កំពឹសឆ្លើយត្រូវបងចចកយកយើងទៅលាងទឹកឲ្យជ្រះស្អាតសិនហើយសំស៊ីនោះទៅឆ្ងាញ់ពិសាចចកនិយាយថាដូចមិនដាច់យើងនឹងយកឯងទៅលាងទឹកបានបើច្រើនដល់ម្លឹងកំពឹសថាបងចចកកំប្រួយចិត្តខ្ញុំធានាគិតឲ្យបងបានស្រួលប៉ុន្តែបងឯងត្រូវធ្វើតាមខ្ញុំចចកឆ្លើយឡើងថាបងឯងធ្វើដូចមិនដាច់ក៏ខ្ញុំធ្វើតាមទាំងអស់កំពឹសថា ធ្វើដូច្នេះចូលបងឯងចូលមកដេកនៅនាលក្នុងភួននេះហើយយើងរាល់គ្នានឹងបានតោងខំរោមបងឯងបងឯងនាំយើងទៅរោស្ទឹងបឹងបួរឯណាដែលមានទឹកថ្លាច្រើនបងឯងលាងយើងឲ្យស្អាតហើយសំបងឯងស៊ីពួកយើងទៅឆ្ងាញ់ពិសាតាមចិត្តចង់ឯកចចកជាសត្វលោបហើយល្ងង់ក៏ធ្វើតាមពាក្យកំពឹសកំពូនឹងត្រីក៏បបួលគ្នាតោងរោមចចកទៅលុះទៅដល់បឹងបួរធំមួយ ហើយវិញមានទឹកថ្លាល្អចចកដើរចុះទៅក្នុងទឹកអស់ត្រីកំពឹសលោតទាំងអស់ត្រីកំពឹសលោតទៅក្នុងទឹកហើយប្រាប់ថាបងចចកឯងទៅជញ្ជូនមកឲ្យអស់សិនមកសឹមពួកយើងសឹមស៊ីពួកយើងឲ្យឆ្អែតតែម្ដងយើងនៅចាំបងឯងនៅទីនេះចចកក៏ទៅជញ្ជូនត្រីនឹងកំពឹសមកលុះត្រាតែអស់ពីត្រពាំងនោះ ពួកត្រីកំពឹសក្តាមខ្ចងដឹងថាចចកចជូនអស់ហើយក៏នាំគ្នាមួយទឹកទៅក្នុងបាត់ទៅទាំងអស់ឯចចកដឹងថាកំពឹសបញ្ឆោតដូច្នេះហើយខឹងណាស់ដើរទៅបបួលអស់សត្វធំតូចដំរីរមាសខ្លាគ្រប់ភាសាសត្វទាំងពស់ថ្លាន់ពស់ធំពស់តូចទាំងសត្វហើរគ្មានសេះសល់ដល់ដីបបួលគ្នាមកបាច់ទឹកបឹងឲ្យរីង នឹងបានចាប់ត្រីក្នុងបឹងនោះស៊ីឲ្យអស់បានឲ្យពស់ថ្លាន់ធ្វើជាទំនប់អស់សត្វឯទៀតក៏បបួលគ្នាបាច់សត្វក្នុងបឹងបានដឹងចចកបបួលគ្នាបាច់ទឹកឲ្យរីងទាំងបឹងក៏ភ័យណាស់ក៏គិតថាយើងធ្វើដោយមិនដិតបានឲ្យសត្វទាំងអស់លែងបាត់ទឹកការនោះត្រីក្រាញ់ឆ្លើយឡើងថា ខ្ញុំលើកែនិយាយថាបងសុភាទុនសាយជាអ្នកមានប្រាជ្ញាចេះដោះទុកមនុស្សសត្វផងជាច្រើនណាស់ហើយបើដូច្នេះខ្ញុំនឹងទៅពឹងបងសុភាទុនសាយឲ្យមកជួយដោះទុកពួកយើងទាំងអស់គ្នាពួកត្រីគិតគ្នាហើយក៏ប្រើត្រីក្រាញ់ទៅអញ្ជើញសុភាទុនសាយត្រីក្រាញ់ប្រឹងនូនីលទៅលុះដល់ត្រូវថ្ងៃក៏ក្រៀមស្រកាអស់ ដល់យប់សុភាទុនសាយចេញមករកស៊ីចំណីបានឃើញត្រីក្រាញ់នូនីលដូចនេះក៏សួរថាបងត្រីក្រាញ់ទៅណាត្រីក្រាញ់ឃើញសុភាទុនសាយហើយមានចិត្តត្រេកអរណាស់និយាយអង្វរថាបងសុភាទុនសាយអាណិតខ្ញុំត្បិតត្រីទាំងអស់នៅក្នុងបឹងគេប្រាខ្ញុំមកឲ្យអញ្ជើញបងសុភាទុនសាយទៅត្បិតឬទាំងសត្វទាំងមនុស្សនិយាយថា បងជាអ្នកមានប្រាជ្ញាចេះកាត់សេចក្តីដោះទុកបើអ្នកណាកើតទុកបងតែងតែជួយដោះទុកគេមិនដែលខានឥឡូវមានដំរីក្របីគោរមាស់រមៀងប្រះក្តាន់ជ្រូកពស់ធំពស់តូចទាំងសត្វហើរគឺកក់ក្រៀលបង្គីលខ្យងតុងតោមក្អែកទឹកប្រវឹកស្មោចទាំងប៉ុន្មានបានបបួលគ្នាមកបាចទឹកបឹងឲ្យរីងនិងមកបាចទឹកបឹងឲ្យរីង ដើម្បីបានចាប់ត្រីអស់អណ្ដើកកន្ធាយស៊ីជាចំណីអស់ពីបឹងនេះឯងបាទដូច្នេះបងសុភាទុនសាយអាណិតជួយដោះទុកបងប្អូនខ្ញុំឲ្យបានរួចពីភ័យម្ដងនេះនិងបានល្បីគេឈ្មោះតទៅ
dương nâng tóp con bóng sụp hiệu thùm xài ánh, dương mình phết con đò rắp, to tà ớ chí vật. Ai tùm xài lưu trái kranh nì dây ông vô đồ chí nét có chmai thè. Bọn trái kranh tớ muốn cho, tớ prap ớ bóng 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 cùng ớ phật phê, chám khá nhóm chuối đọc tục cùng ớ miên chết bà rõm lời. Trái kranh có trò lọt tớ vĩnh, ai tùm xài lưu prất bổ hiếm, lan tơ mọt bẩn, khơn ớ sát cùng bông bạch tức, có dốt sạc chơ đầy, đồng cơ si thlú thlú, mọc thua chia sẵn bọt. Hai sạch hai ớ sát tiền nụ thả nè, bóng bồn tiền ớ chăm sạp khá nhóm tư bật bệ ấn, lốt ớ khá nhóm nôm sẵn bọt mọc pháp cực nghĩa thả. Bệ ấn lốt mọc cách chân trống, bỏ mông chân ớ cách cơ ba chai cho chó, đọc lục đồng rầy xò. Ớ sát lư thả sẵn bọt, bệ ấn đồ chứ nó có phép áo bao tròn khía, biên lờ đồm rấy, cổ bay rồ miếng stu bao tới chôn lờ bố thơ lên chia tùm nốt, đắt luôn chia phí chia bay cầm nát, thơ lê tùm nốt tức lịch lập ớt. Sát tiếng nú có tới chia chùm nơi trái vệnh, tăng bị thay nụ máu, ớt lục sát, tiếng buông cáp khai bà nhà sụp hiê tùm sái, tốc sụp hiê tùm sái chia cổ ba á cha tiếng ớt. Chè, xong một cuốn từ đó, bụng mai bông ổn, để bán tam đàn snap tăng bị đám rồi hồ đọc chọm.